ប្រិមត្តត្រទាំងសិកជនជួបគ្នានៅក្នុងវគ្គទី2ជាបន្តទៀតបាទចូលមកវគ្គទី2នេះជាច្រឡំថ្ងៃបាទមកដៃគូមិញនិយាយគ្នាទៅថ្ងៃនេះថ្ងៃពុទ្ធអីទំអានព័ត៌មានបាន2ថ្ងៃសោះយកថ្ងៃពុទ្ធទៅណាហឹកមិញខ្ញុំងើបឡើងអូនេះសំថ្ងៃនឹងទៀតសំមានថ្ងៃនឹងថ្ងៃគីសោះពីអាទិត្យទៅច្រឡំចាទឹកមុនច្រឡំដែរមាត់ក្បត់ចិត្តចុះមកលេសាប់ទៅដល់មើល calendar មានណាថ្ងៃនឹងថ្ងៃគីអូខ្ញុំប្រាប់ម្ដាយថ្ងៃនេះថ្ងៃកម្មវិធីការបងប្អូននៅស្ដេចខេត្តព្រៃវែងគាត់ប្រាប់ថាថ្ងៃ30ថ្ងៃ30ខ្ញុំប្រាប់គាត់គាត់ថាថ្ងៃ30ចំថ្ងៃអីកូនណាខ្ញុំប្រាប់គាត់ថាម៉ែថ្ងៃ30ចំថ្ងៃពុទ្ធចឹងខ្ញុំចេញពីអានព័ត៌មាននេះខ្ញុំទៅព្រឹបទៅហ្មងដល់ពេលមើលគិតសອບសອບចំថ្ងៃនេះថ្ងៃ30ត្រូវនឹងថ្ងៃអីមើលមែនទេថ្ងៃគីអូចាប់បាត់មានបានទៅទេចឹងទៅកើតទេព្រោះស្អែកទៅព្រឹកឡើងទៅអានព័ត៌មាននោះចា៎បាទហើយបើសិនជាយើងអានដល់ flash news អីយើងម៉ោង8 9ម៉ោង10អីយើងចូលបានបាទថតមកផ្លែទៅហើយដល់ពេលអញ្ចឹងអត់កើតទេព្រោះស្អែកទៅមកវិញព្រលឹមទេទៅអត់ទៅរួចទេទៅអត់រួចហ្មងបាទចឹងសូមអធិស្ឋានចាស់ដើមការផងបាទហើយការខែនេះនេះទៀតហ៎បាទរួចបើវាជាឆ្ងាយពីភ្លៀងចុះវាជាឆ្ងាយចុះដាំលឹកឲ្យបជានៅស្រុកខ្សែចំការអត់មានរោងការដូចនៅអត់មានរោងពិធីធំធំដូចនៅភ្នំពេញទេបាទមានតែរោងសង់ខ្លួនឯងខ្លួនឯងមកផ្ទះហ្នឹងតើបាទហើយមេឃមិនសូវស្រួលស្រួលទឹកប្រកាសមករយៈនេះសុំឲ្យបានភ្ញៀវល្ងាចនឹងចោះសុំឲ្យមេឃភ្លៀងឯងលិចរោងឯងចប់ទៅហ្មងធ្វើមិនទេវេលាយើងល្អវាចង់ថ្ងៃហ្នឹងចាដាច់មួយចាំថ្ងៃខ្ញុំតែនិយាយប្រាប់បងប្អូនមិត្តភ័ក្តិគាត់ថាខ្ញុំប្រាប់គាត់ថាបងបើហៅការខ្ញុំធ្វើមិនសារ៉េចំការបងឯងឬក៏បងប្អូនបងឯងចំថ្ងៃសៅថ្ងៃអាទិត្យជួយស្អីថ្ងៃសៅឬថ្ងៃសុខបាទថ្ងៃសុខថ្ងៃសៅគឺត្រូវខ្ញុំហ្មងវេលាគេសោះចំឯងទៅការចំថ្ងៃច័ន្ទឯងចប់ហ្មងគ្មានបានទៅទេដឹងតាមិនបានទៅហើយក៏មិនងាយដែរដល់ពេលវិញទៅធ្វើមិនបើបានវេលាថ្ងៃពិសេសអញ្ចឹងហើយចាមិនយកវេលាលោកបត្រាណាដល់ការក្រុមការងារថ្ងៃមុននេះចំថ្ងៃច័ន្ទបូនខនការចំថ្ងៃច័ន្ទដល់ពេលទាំងអស់គ្នាមានអ្នកបានទៅគេសួរថាបងចំថ្ងៃច្រត់មិនដឹងគាត់ថ្ងៃច័ន្ទយកឈប់ទេយើងមានដៃជប់ណាស់គេយកចំថ្ងៃច័ន្ទដើម្បីចំថ្ងៃច្រត់មិនដឹងគាត់ថាបងប្អូនយើងធម្មតាដល់ពេលយើងអព័ន្តមានទៅឈប់ពីណាពើអត់សោះចប់ធានបានទៅទៀតតែមិនអីទេបានភ្ជាប់ចំណងនៅក្រុមហ៊ុននេះចាបាទអរគុណឥឡូវសូមទៅរឿងរ៉ាវតែម្ដងបាទចេញពីរឿងអាកាសធាតុរឿងការរឿងអីនេះបងប្អូនចំថ្ងៃ30ធ្វើម៉េចកុំឲ្យមានភ្លៀងធ្លាក់តំបន់គ្រប់កន្លែងទាំងអស់ដែលបងប្អូនយើងមានម្ចាស់ដើមការណាបាទសូមឲ្យបបវាជាឆ្ងាយកុំឲ្យភ្លៀងធ្លាក់ទៅទឹករូងជោគភ្ញៀវអត់មកទេទៅជន់បត់តែភ្លៀងខ្លាំងគឺអត់មកហ្មងអត់ចេញទេបាទចាំឆោកដៃក្រោយបាទអរគុណឥឡូវចូលមករឿងគ្រឿងញៀនមនុស្ស3នាក់ត្រូវបានបញ្ជូនមកកាន់តុលាការនៅថ្ងៃម្សិលមិញហើយអាចប្រឈមជាប់គុកមួយជីវិតទៀតដោយសារតែគ្រឿងញៀននោះវាច្រើនពេកបាទ200គីឡូជាង246គីឡូក្រាមលោកអ្នកច្រើនណាស់ដែលករណីគ្រឿងញៀននេះគឺថាត្រូវបានសមត្ថកិច្ចបញ្ជូនជនសង្ស័យមកកាន់អัยការអមស្រានដំបងទីពំពេញដោយជំនាញក1នៃមន្ទីរប្រឆាំងគ្រឿងញៀនសហការជាមួយនឹងជំនាញស្នងការដ្ឋាននគរបាលរាជធានីការឃាត់ខ្លួនជនសង្ស័យទាំង3នាក់ដឹកនាំការចូលរួមដោយលោកសេងពុទ្ធីព្រះរាជអាជ្ញារងនៃអัยការអមស្លាដំបងរាជធានីភ្នំពេញបានស្រាវជ្រាវនិងឃាត់ខ្លួនជនអូក្រិតជនជួញដូរគ្រឿងញៀនឆ្លងដែនចូលពីឡាវមកកាន់កម្ពុជាបង្ក្រាបបាន4គោលដៅនៅផ្សេងគ្នាជាបន្តបន្ទាប់គោលដៅទី1នៅផ្ទះលេខ 199A ផ្លូវ271សង្កាត់ចាក់អង្រេខណ្ឌមានជ័យរាជធានីភ្នំពេញគាត់ខ្លួនជនសង្ស័យបានម្នាក់ឈ្មោះថាសុកណារុងអាយុ29ឆ្នាំជាជនជាតិខ្មែរវត្ថុតាងដែលរឹបអូសពីសុកណារុងគឺមានម្សៅក្រាមសថ្លាមកកញ្ចប់ធំសង្ស័យរបស់ញៀនហើយមេម្សៅកញ្ចប់ចំនួន93កញ្ចប់សង្ស័យជាគ្រឿងញៀនម្សៅពណ៌សចំនួន4កញ្ចប់តូចនិងពណ៌ខៀវមួយថងកញ្ចប់មួយថងកញ្ចប់មួយកញ្ចប់តូចបាទជញ្ជីងថ្លឹងមកគ្រឿងម៉ូតូមកគ្រឿងថងវិកខ្ចប់មកចំនួនធំវិញគោលដៅទី2នៅស្ថានីយ៍ប្រេងអន្តរជាតិមួយកន្លែងនៅម្ដុំយើងផ្លូវសហព័ន្ធរុស្ស៊ីកាត់កាកាបខណ្ឌពូសែនជ័យគាត់ខ្លួនជនសង្ស័យបានម្នាក់ទៀតឈ្មោះថាឆៃយិតសេយ៉ាងហៅប៉ុនភេទប្រុសអាយុ27ឆ្នាំជនជាតិថៃវត្ថុតាងដែលរឹបអូសគឺមានដុំកញ្ចប់ពណ៌លឿងរូបប៉ាន់តែសញ្ញាផ្កាយ5ចំនួន5ដុំធំអូអានឹងគេប្រកបដាក់ប៉ាន់តែប្រកបដាក់កញ្ចប់តែបងប្អូនណាភាគច្រើនគឺគេនាំចេញមកពីក្រៅប្រទេសមកចូលមកក្នុងស្រុកយើងគឺកញ្ចប់តែហ្នឹងហ្មងអាជ្រុងមកប៉ុណ្្នេះយើងធ្លាប់ផ្សាយឃើញមន្ត្រីប្រឆាំងបទល្មើសគ្រឿងញៀននិងគណៈកម្មការបង្ក្រាបបទល្មើសគ្រឿងញៀនអូស
រឹបអូសរាប់រយតោនោះគឺពីច្រើនណាទៅចុះប្រវាញ់បែរនេះហើយជ្រុំបាទឃីវឃីវនឹងជុំកាលថ្លាពណ៌ទឹកមាសអញ្ចឹងទៅបាទអញ្ចឹងអឺគោលដៅនេះគឺត្រាសមត្ថកិច្ចបានបង្ក្រាបបានរថយន្តមួយគ្រឿងដែររួមជាមួយនឹងឆ្នាំញៀន5កញ្ចប់ធំគោលដៅទី3ចុងក្រោយវិឡាកូនកាត់បូរីធូលូនផ្ទះលេខ FZ11ភូមិព្រៃព្រីងខាងត្បូងសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យបាទគឺថាសម្ភារៈដែលរឹបអូសយកមានសម្បកកញ្ចប់រូបតែចំនួន8សម្បក18សម្បកកញ្ចប់បាទហើយគោលដៅទី4ចំគោលដៅចុងក្រោយនេះគឺច្រើនជាងគេវត្ថុតាងរឹបអូសគ្រឿងញៀនប្រភេទមេតាមវីតាមីន I 201ដុំវាស្មើនឹង200គីឡូពេញមកបាទមកតុកណែអូច្រើនណាស់លោកអើយ247គីឡូបាទអញ្ចឹងគ្រឿងញៀនប្រភេទកេតាមីន40ដុំទម្ងន់39គីឡូក្រាមនិង6ដុំ10ខាន់បាទសិតតែយ៉ាងហ្នឹងហើយបងប្អូនហើយអឺច្រើនណាស់អញ្ចឹងវត្ថុតាងដែលសមត្ថកិច្ចរកអស់នោះសរុបមកគឺថា247គីឡូក្រាមបាទសរុបមកគឺ4ទីតាំងប្រមូលបានប៉ុណ្ណឹងហើយនៅចាំប្រសាសន៍របស់សម្ដេចកាឡាហំសខេងលោកបានលើកចិត្តទៅដល់កងកម្លាំងនគរបាលជំនាញគឺថាបង្កើនការសហការជាមួយនឹងកម្លាំង PM បាទកម្លាំងបញ្ជាការឋាននគរបាលស្រុកនីមួយៗនិងគណៈបញ្ជាការឯកភាពខេត្តនីមួយៗឲ្យបង្កើនការរឹតបន្តឹងតាមច្រកព្រំដែនជាពិសេសគឺច្រកព្រំដែនកម្ពុជាជាមួយនឹងឡាវព្រោះណាគ្រឿងញៀនភៀកច្រិនគឺចេញពីកន្លែងហ្នឹងត្មងបាទហើយកន្លែងហ្នឹងពេលខ្លះ 90% សមត្ថកិច្ចបង្ក្រាបបានរួច 90% ទៀតវាលូតឆាត់មកគឺសមត្ថកិច្ចចាប់អត់បានហើយមកធ្លាយនឹងចាប់បាននៅភ្នំពេញបាទអញ្ចឹងគឺស្នើឲ្យសមត្ថកិច្ចជំនាញរបស់យើងខិតខំប្រឹងប្រែងបំថែមក្នុងការបង្ការនិងរឹបអូសបង្ក្រាបដោយរាល់មុខសញ្ញាបលល្មើសគ្រឿងញៀនបាទចា៎អរគុណច្រើនចូលទៅកាន់ករណីផ្សេងនៅក្នុងរាជធានីភ្នំពេញគឺក្រុមក្មេងទំនើងនាំគ្នាបង្ហោះម៉ូតូនៅតាមដងផ្លូវហើយត្រូវបានកម្លាំងផ្នែកអន្តរាគមន៍នៃអធិការដ្ឋាននគរបាលខណ្ឌមានជ័យដែលកំពុងតែល្បាតចា៎នៅក្នុងមូលដ្ឋានក៏ឃើញហើយក៏បានចេញចាប្រដេញតាមខាត់បានម៉ូតូចំនួន5គ្រឿងនិងក្នុងនោះមនុស្ស11នាក់នាំទៅកាន់អធិការដ្ឋាននគរបាលខណ្ឌមានជ័យការខាត់ខ្លួនក្រុមក្មេងទំនើងបង្ហោះម៉ូតូខាងនេះបានធ្វើការខាត់ខ្លួននៅម៉ោងប្រហែលជា12យប់រំលងអាធ្រាត្រឈានចូលថ្ងៃទី30ខែឧសភានេះនៅចំណុចស្ទប់60ម៉ែត្រលើមហាវិថីចាផ្លូវ60ម៉ែត្រសង្កាត់ចក្រអង្រែក្រំខណ្ឌមានជ័យរាជធានីភ្នំពេញបាទតាមសម្ដីលោកវរៈស្នេហ៍ត្រីភក្តីម៉ាណេតនៃផ្នែកអន្តរកម្មនៃអធិការដ្ឋាននគរបាលខណ្ឌមានជ័យបានបញ្ជាក់ថាមុនពេលកាត់ហេតុគេឃើញក្រុមក្មេងទំនើងបង្ហោះម៉ូតូខាងនេះគឺដោយមានការដឹកនាំកម្លាំងចាល្បាតរបស់អធិការដ្ឋាននគរបាលខណ្ឌមានជ័យចាដឹកនាំដោយរូបលោកផ្ទាល់ចានាយផ្នែកអន្តរកម្មនិងសហការជាមួយនឹងកម្លាំងប៉ោះរដ្ឋបាលទាំង7បានចេញល្បាតពួនស្ទាក់ទប់ស្កាត់បទល្មើសផ្សេងផ្សេងដើម្បីរក្សានូវសន្តិសុខសុវត្ថិភាពជូនពលរដ្ឋនៅក្នុងមូលដ្ឋានរបស់ខ្លួនដែលកំពុងតែល្បាតនោះក៏ស្រាប់តែប្រទះឃើញចានៅក្រុមក្មេងទំនើងចាជាច្រើនអ្នកបាននាំគ្នាជិះម៉ូតូដូចគ្នានឹងបង្ហោះកង់មុខតាមដងផ្លូវ60ម៉ែត្រពីក្បាលថ្នល់ឆ្ពោះទៅចាក់អង្រែក្រោមទើបកម្លាំងអន្តរាគមន៍នៃអធិការដ្ឋាននគរបាលខណ្ឌមានជ័យចាបានចេញអន្តរាគមន៍បណ្ដេញឃាត់បានជាបន្តបន្ទាប់ចាអញ្ចឹងស្របទាំងអស់ម៉ូតូ5គ្រឿងមនុស្ស11នាក់រួចធ្វើការត្រួតពិនិត្យឆែកឆេរខ្លួនតែអត់ឃើញមានពាក់ព័ន្ធនឹងបទល្មើសផ្សេងទេបច្ចុប្បន្នក្រុមក្មេងទំនើងខាងលើគឺបងប្អូនក្មេងៗចាខ្លះទៅអាយុ13 14ឆ្នាំហើយខ្លះទៅ17ឆ្នាំចាអញ្ចឹងត្រូវបាននៅកម្លាំងអន្តរាគមន៍នៃអធិការដ្ឋានខណ្ឌមានជ័យបកគលទៅផ្នែកជំនាញប្រមត្តនដឹកនាំដោយលោកវរៈស្នេហ៍តូកែវមីឧត្តមចាអធិការរងទទួលការងារប្រមត្តនធ្វើការខកខ្លួនជាបន្តទៀតហើយក្នុងព្រឹកនេះចាបើមិនមានបទល្មើសអ្វីពាក់ព័ន្ធគឺសមត្ថកិច្ចចានឹងអប់រំណែនាំចាពីនេះដោយឲ្យដោះកង់មុខរត់ជាច្រើនជុំនិងឲ្យអាណាព្យាបាលមកធ្វើកិច្ចសន្យាយកទៅផ្ទះវិញកុំឲ្យចេះតែបរោះម៉ូតូគឺកង់ពីរហើយយើងចង់ជិះកង់មួយចាអញ្ចឹងព្រឹកនេះចាប់ផ្ដើមចាត់វិធានការបន្តទៀតព្រោះថាឥឡូវនេះគឺគាត់នៅជាប់ឃុំនៅឡើយទេចាមកមកបានហើយបងប្អូនហើយចាម៉ូតូល្អល្អស្អាតស្អាតពុកម្ដាយខំទិញឲ្យតែពេលដែលយើងបង្ហោះទៅវាបាក់កម្មហ្នឹងអាលអស់លុយឪពុកម្ដាយទៀតអស់លុយឪពុកម្ដាយហើយគេបង្ហោះតាម Facebook ថតតាមទូរទស្សន៍ដាក់តាម website អីផ្សេងផ្សេងខ្មាស់គេមកសារទៀតពីភូមិដើមភូមិដល់ចុងភូមិកូនមីងកកូនពុខខកូនពុខខលេងតែអញ្ចឹងតែហ្មងហើយដល់ពេលដែលថ្ងៃក្រោយចង់បានគូគាប់ទំនប់ចិត្តឯអ្នកភូមិគេមើលឃើញអូអន្តរនេះបាច់ឲ្យវាទេធ្លាប់រឿងអាស្រូវពីមុនមកវាបាក់អញ្ចឹងចា
មកមកយើងកែទៅយើងទៅធ្វើអីផ្សេងវាចម្រើនសម្រាប់សង្គមជាតិគ្រួសាររបស់យើងវាល្អជាងហើយដល់បង្ហោះម៉ូតូបង្ហោះអីហ្នឹងឃើញវាគ្មានបានផលអីត្រឡប់មកវិញបានតែរឿងគេតិចទៀនគេជេរគេដាក់នេះគេដាក់បដាសាគេធ្វើឲ្យអូនេះបង្កើតមកឃើញម្ដងម្ដងគេបិទទ្វារចិត្តគេចង់និយាយជាមួយចាហើយដូចថ្ងៃមុនមកករណីហ្នឹងបង្ហោះទៅបុកជាមួយនឹងអ្នកដែលគាត់លក់បន្លែផ្លែឈើនៅផ្សារដើមកូនហ្នឹងគ្នាបាក់ជើងនោះហើយថាបកាយជាមួយនឹងសមាជិកថាអត់បានបង្ហោះនោះស្រាប់តែចុងក្រោយចេញវីដេអូមកមានណាផុសពីចង្អាយមកនោះចឹងបកាយគេហ្មិចចាណាសច្ចៈមាននៅក្នុងខ្លួនខ្លះហើយកុំឲ្យបកាយគេជាប់ងាវាហោះលេខជន់ម្ដងថាអត់អត់បានបានបង្ហោះបុកគេទេដល់ពេលគេថតបានឃើញសកម្មភាពជាប់គេអាគេតែមានហ្មងអន្តិតអរគុណឥឡូវថែមករឿងខ្លីទៀតតកតងជាមួយនឹងគ្រោះថ្នាក់ចរាចរណ៍នៅក្នុងរាជធានីភ្នំពេញគឺបរិសម្នាក់ជាមន្ត្រីនគរបាលហើយត្រូវជាស្វាមីរបស់ចែកែនដែលគាត់ជាបងស្រីរបស់អ្នកនាងយងច័ន្ទកណិការណាអូគ្រោះថ្នាក់ចរាចរណ៍ថ្ងៃម្សិលមិញបងបងយងច័ន្ទកណិការចាប្តីយងច័ន្ទកណិការហ្នឹងមិត្តភក្តិខ្ញុំស្គាល់គាត់តាអត់ទេប្តីរបស់បងស្រីរបស់គាត់អូអញ្ចឹងចាប្តីរបស់បងស្រីរបស់គាត់អូបាទបាទចាអញ្ចឹងជួបគ្រោះថ្នាក់ចរាចរណ៍គ្រាដែលជិះម៉ូតូត្រៃជាក្រុមដើរកំសាន្តជាអកុសលជ្រុលទៅបុកជាមួយនឹងម៉ូតូ Honda Dream បញ្ច្រាស់ទៅគ្នារងរបួសធ្ងន់ទាំងសងខាងតែខាងម៉ូតូត្រៃនឹងបានស្លាប់ពេលដែលរជនគ្លីនិកឯកជនដឹកយកទៅសង្គ្រោះចានៅតាមផ្លូវបេតុងមុខវត្តភ្នៀតនៅក្នុងភូមិស្រែអំពិលសង្កាត់ស្នោខណ្ឌកំបូលតាមប្រភពព័ត៌មានឲ្យដឹងថាភិក្ខីម៉ូតូត្រៃចាអត់ស្លាកលេខជីដោយជនរងគ្រោះឈ្មោះថាសំកករណាភេទប្រុសអាយុ37ឆ្នាំមុខរបរជាមន្ត្រីនគរបាលមានទីលំនៅចាបច្ចុប្បន្នគឺនៅខណ្ឌមានជ័យចាចំណែកភិក្ខីខាងម៉ូតូ Honda Dream ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 1K2977 ជីដោយឈ្មោះកុងសុវត្តីអាយុ25ឆ្នាំចារស់នៅសង្កាត់ពំសាំងខណ្ឌព្រែកភ្នៅចាពំសាំងរងរបួសធ្ងន់ចាអូយនេះគាត់អឺម្នាក់អ្នកស្លាប់ម៉ូតូធំអីចាម៉ូតូធំត្រៃហើយមុនពេលកាត់ហេតុភិក្ខីខាងម៉ូតូត្រៃជិះជីក្រុមមានគ្នាច្រើនអ្នកដោយជិះពីលេចទៅកើតស្រាប់ពេលដែលមេកំពុងតែភ្លៀងធ្លាក់ដល់ចំណុចកាត់ហេតុម៉ូតូត្រៃក៏ជ្រុលទៅបុកជាមួយនឹងភិក្ខីម៉ូតូម៉ាក Honda Dream កំពុងតែជិះច្រាស់ទឹះបដាលឲ្យរងរបួសធ្ងន់ទាំងសងខាងចាប៉ុន្តែខាងម៉ូតូត្រៃក៏ស្លាប់នៅពេលដែលបញ្ជូនទៅមន្ទីរពេទ្យអញ្ចឹងក្រោយកាត់ហេតុម៉ូតូទាំងពីរគ្រឿងត្រូវបានសមត្ថកិច្ចវាស់វែងយកទៅរក្សាទុកនៅការិយាល័យចរាចរណ៍ជើងគោកស្នងការក្រុងភ្នំពេញបន្តទៀតកម្លាំងខ្លាំងណាស់បងប្អូនអើយអាត្រៃកម្លាំងធំហើយកង់សិតកង់ក្រោះក្រុមគាត់ក្រុមគាត់គឺគេភ័យច្រើនគេជិះជុំគ្នាចាលក្ខណៈកំសាន្តចូលព្រៃព្រឹក្សាអ្នកតាវ័យអញ្ចឹងមួយថ្ងៃវល់ល្ងាចជួនកាលអាចដេកផ្លូវបាទហើយគាត់ជិះជាងលក្ខណៈជុំគ្នាបណ្ដាមិនដឹងយ៉ាងម៉េចបុកជាមួយអាត្រីមម៉េចវាភ្លៀងបាទប៉ុន្តែអាត្រីមរបួសធ្ងន់ទៀតណាបាទហើយម៉ូតូធំតែពិតទៅខ្លាំងខ្លាំងលឿនណាដល់ពេលដួលអ្នកខ្លះថាដួលម្ដងម្ដងគឺអត់រស់ទេផ្លូវនេះបេតុងមកមកតែគាត់មានអាវការពារដែរមិនក៏ទៅដល់ថ្នាក់ហ្នឹងណាណែអាវតែបុកខ្លាំងវាខ្ទាតណាចាហ្នឹងហើយនឹងចូលរួមសោកស្ដាយផងចាអរគុណបាទជូនប៉ុណ្ណឹងអរគុណច្រើនលោកអ្នកវគ្គនេះយើងខ្ញុំទាំងពីរអ្នកសុំសម្រាប់សិនជួបគ្នានៅវគ្គក្រោយជាបន្តទៀត